ឥឡូវនេះគណៈប្រតិភូអ្នកកសែតហើយនឹងមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលមួយចំនួនរួមទាំងមន្ត្រីរបស់ស្ថានទូតនៃសាធារណរដ្ឋបារាំងកំពុងតែធ្វើដំណើរទស្សនកិច្ចនៅក្នុងសួនឧទ្យាននៃស្ថានទូតបារាំងអៃដមជាចន្ទូអៃដមអញ្ជើញមកទស្សនកិច្ចនៅក្នុងឧទ្យាននៃស្ថានទូតបារាំងនៅពេលនេះឃើញដើមឈើច្រើនអញ្ចឹងចង់ជំរាបសួរអៃដមទលាយទេថាអៃដមមានអារម្មណ៍ឃើញមានអារម្មណ៍ថាយ៉ាងម៉េចដែរអៃដមចង់បានប្រទេសកម្ពុជាយើងមានពណ៌បៃតងអញ្ចឹងដែរឬមួយយ៉ាងម៉េចអៃដមសូមជឿញអៃដមដូចមានសារហ្នឹងដូចគ្នាចិត្តដូចនេះចង់ឲ្យឃើញQ ឲ្យឃើញណែតិចឲ្យឃើញណែជាតាមឈើដូចជាសួតមួយណែសម្រាប់ទីក្រុងណាមានដើមឈើមានព្រៃទៅវារស់នៅក៏ស្រស់ស្រាយដែរអ្នកគ្នាអញ្ចឹងបាទអាយតាមបាទអរគុណអាយតាមបានជួយLe gouvernement de la Banque nationale qui nous a bien aidé sur le projet.